តើតើនការជំររវាងសាឡាតជំអាត់ជាមួយនឹងអសាតបីមិនធ្លាប់ដឹងថាជំរគឺរវាងទូហតនិងអសាតរវាងម៉ាក្រេបនិងអ៊ីសាប៉ុន្តែថ្ងៃជំអាត់ថាតើអាចជំររវាងជំអាត់និងអសាតបានឬអត់ជំរតកឌីមព្រោះថាថ្ងៃជំអាត់ជាការណាខ្លះក៏សាឡាតជំអាត់ហើយក៏ចង់សាឡាតអសារហើយយើងនិយាយករណីណាដំណើរករណីណាដំណើរករណីទី1ដោយមិនមែនបានដឹងថាអ្នកដំណើរអត់វជិបជាពួកគាត់មកសាឡាតចំអាត់ទេអញ្ចឹងបើគាត់សាឡាតទៅហូតធម្មតាគាត់ជាមកជាមួយអសារបានធម្មតាមែនទេប៉ុន្តែករណីដែលអ្នកដំណើរគាត់មកសាឡាតចំអាត់នៅក្នុងស្រុកភូមិជាមួយគេសួរថាក្រោយពេលសាឡាតចំអាត់រួចតើគាត់អាចយកអសារមកជាមកជាមួយនឹងចំអាត់បានឬអត់នេះជាបញ្ហាខ្លះអ៊ុលម៉ាអ៊ុលម៉ាខ្លះថាបានអ៊ុលម៉ាខ្លះថាអត់បានទេនៅក្នុងមតិហានាហ្វីថាអត់បានទេក្នុងមតិហានាហ្វីយកឃើញថាអត់បានទេហើយនៅក្នុងមតិហាំបាលីក៏ថាអត់បានដែរប៉ុន្តែនៅក្នុងមតិសាហ្វីគឺអនុញ្ញាតការជំរករវាងអសារនិងចំអាត់ជំរកតកទីមព្រោះថាសាឡាតចំអាត់នឹងហើយដល់ថ្ងៃធម្មតាវាជាសាឡាតទៅហូតអញ្ចឹងបើយើងអាចជំរសាឡាតទៅហូតជាមួយនឹងអសតបានអញ្ចឹងថ្ងៃចំអាត់ដែលទៅហូតវាคล้ายទៅជាសាឡាតចំអាត់គឺនៅតែអាចជំរបានដដែលនេះជាទស្សនៈនៅក្នុងមតិសាហ្វីហើយវាជាទស្សនៈដែលហាក់ដូចជារឹងមាំជាងគេអញ្ចឹងជាសង្ខេបការជំររវាងចំអាត់ហើយនឹងអសារជាមកតកឌីមនេះខ្លាអ៊ុលម៉ាបតៃទស្សនៈដែលហាក់ដូចជារឹងមាំជាងគឺវាត្រូវបានអនុញ្ញាតវាត្រូវបានអនុញ្ញាតអឺ